អ្នកជំនាញជនជាតិគូរូបប្រកឃើញករណីឆ្លងកូវីដ -19 លើនាវាຂະໜາດធំមួយគ្រឿងរបស់สหรัฐអាមេរិកដែលដឹកអ្នកទេសចរជាង600នាក់ខណៈដែលអ្នកដំណើរនិងនាវិកទាំងអស់នៅលើនោះសន្តែបានចាប់វត្តសង្កាត់បង្ការជំងឺកូវីដ -19 រួចហើយនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារប៉ដេមីក RFP នៅប្រកថ្ងៃសុក្រទី11ខែមិថុនាឆ្នាំ2021 អ្នកដំណើរចំនួន2នាក់នៅលើកប៉ាល់ខ្នាតធំមួយគ្រឿងដែលធ្វើដំណើរពីអាមេរិកខាងជើងចាប់តាំងពីមានការឆ្លងរាតត្បាតនៃជំងឺ COVID-19 ត្រូវបានធ្វើតេស្តវិជ្ជមានចំពោះជំងឺនេះខណៈអ្នកជំងឺនិងងារវឹកទាំងអស់សិតតែបានចាក់វ៉ាក់សាំងបងការជំងឺនេះរួចរាល់ហើយនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសាធារណមាន RSP នៅព្រឹកថ្ងៃសុក្រទី11ខែមិថុនាឆ្នាំ2021កប៉ាល់ខាងលើមានឈ្មោះថា Celebrity Millennium ជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Royal Caribbean ដែលដឹកអ្នកដំណើរប្រហែល600នាក់និងនាវាប្រហែល650នាក់បានធ្វើដំណើរចេញពី Saint Martin នៃដែនសមុទ្រ Caribea កាលពីថ្ងៃសប្តាហ៍មុនសម្រាប់ដំណើរកំសាន្តរយៈពេល7ថ្ងៃរួមបញ្ចូលទាំងការជិះចោទនៅដែន Barbados, Aruba និង Curaçao ផងដែរក្រុមហ៊ុន Royal Caribbean បានគុបបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ្នកដំណើរ អ្នកនៅលើកប៉ាល់ Celebrity Millennium ត្រូវបានធ្វើតេស្តវិជ្ជមានចំពោះជំងឺ Covid-19 ខណៈពេលកំពុងធ្វើតេស្តលើចុងក្រោយនៅលើកប៉ាល់ពួកគេទាំងពីរគឺមានរោគសញ្ញាអ្វីឡើយហើយបច្ចុប្បន្ននេះកំពុងឋិតនៅក្នុងការដាក់ឲ្យនៅដាច់ដឡែកក្រុមហ៊ុន Royal Caribbean បានគូបញ្ជាក់បន្ថែមនៅក្នុងសេចក្តីថ្លែងការណ៍ដដែលថាកប៉ាល់របស់ខ្លួនបានធ្វើតាមកលការណែនាំរបស់សហរដ្ឋអាមេរិកដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ ពី19ហ the ើយដែលអ្នកដំណើរទាំងអស់ត្រូវតែបង្ហាញលិខិតបញ្ជាអំពីការចាក់វ៉ាក់សាំងក៏ដោយជាការធ្វើតែអវិជ្ជមានចំពោះជំងឺនេះផងដែរមុនពេលចេញដំណើរគូបញ្ជាផងដែរថាមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងរបស់សហរដ្ឋអាមេរិកដែលហៅកាត់ថា CDC នេះពេលបច្ចុប្បន្ននេះគឺដំឡើងឲ្យអ្នកដំណើរនិងនិវើកឆ្លងជាង95%ត្រូវទទួលការចាក់វ៉ាក់សាំងទើបអនុញ្ញាតឲ្យខ្សែនិវេសន៍នោះអាចឆ្លងកាត់សម្រាប់ដំណើរកំសាន្តបាន។ តាមវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ